ូមស្វាគមន៍លោកនាងមកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ Thru The Bible Network ចាក់ផ្សាយតាមវិទ្យុគ្រូសាយ FM 99.5 កម្មវិធីនេះនឹងជួយឲ្យប្រិមិត្តរឹងមាំនៅក្នុងសេចក្តីជំនឿលើព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រមទាំងយកសេចក្តីជំនឿទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃក៏ដូចជាបង្រៀនអ្នកដទៃឲ្យបានចម្រើនឡើងជាគ្រីស្ទបរិសុទ្ធផងដែរដូច្នេះសូមគ្រប់អញ្ជើញលោកនាងតាមដានស្ដាប់និងសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដូចតទៅព្រះគម្ពីរលូកាជំពូក15ខ3ដល់ខ32នៅពេលនេះយើងពិចារណាអំពីពាក្យប្រៀបប្រដូចស្ដីពីជាមបាត់បង់នៅក្នុងព្រះគម្ពីរលូកាជំពូក15ខ3ដល់ខ7តែទ្រង់មានបន្ទូលជាពាក្យប្រៀបប្រដូចនេះដល់គេថាក្នុងពួកអ្នករាល់គ្នាបើអ្នកណាមានជាម100តែបាត់1តើមិនទុកជាម99ឲ្យនៅទីរហោស្ថានដើម្បីនឹងទៅតាមរកជាមមួយដែលបាត់ទាល់តែឃើញទេឬអីកាលណារកឃើញហើយនោះក៏លើកប្រណមមកដោយអំណរលុះមកដល់ផ្ទះវិញអ្នកនោះនឹងហៅពួកសំឡាញ់និងពួកអ្នកជិតខាងមកប្រាប់ថាសូមអសប្បាយជាមួយនឹងខ្ញុំត្បិតជាមខ្ញុំដែលបាត់នោះឃើញវិញហើយខ្ញុំប្រាប់អ្នករាល់គ្នាថានៅស្ថានសួគ៌នឹងមានសក្តីអំណរយ៉ាងនោះដែរដោយសារមនុស្សបាបតែមួយនាក់ដែលប្រែចិត្តវិញជាជាងមនុស្សសុចរិត99នាក់ដែលមិនត្រូវការប្រែចិត្តទេអ្នកដែលតាមរកជាមគឺជាគ្រូគង្វាលដ៏ធំបំផុតដែលទ្រង់មាននាមថាព្រះយេស៊ូវយើងគ្រប់គ្នាជាជាមរបស់ព្រះអង្គទ្រង់មានជាមទាំងអស់ចំនួន100ប៉ុន្តែមានជាមមួយដែលវង្វេងបាត់ពីហ្វូងទៅព្រះអង្គនៅសល់តែជាម99ក្បាលអ្នកគង្វាលដ៏ធំបំផុតនោះមិនពេញព្រះហឫទ័យដោយគ្រាន់តែមានជាម99ក្បាលតែប៉ុណ្ណោះទេគឺលោកបាត់ជាមមួយបានជាលោកចេញទៅដើម្បីរកជាមដែលវង្វេងបាត់នោះនៅពេលដែលទ្រង់រកឃើញជាមនោះហើយព្រះអង្គបានយកជាមដែលវង្វេងនោះមកលីនៅលើស្មារបស់ព្រះអង្គស្មាគឺជាកម្លាំងគឺទ្រង់អាចជួយដល់យើងទាំងអស់គ្នាទោះបីយើងជាមនុស្សប្រភេទណាក៏ដោយនៅក្នុងព្រះគម្ពីរសញ្ញាចាស់ពួកសង្ឃនៃកូនចៅអ៊ីស្រាអែលពាក់អាវអេផូតនៅលើស្មានៃអាវអេផូតមានថ្មពីរផ្ទាំងនៅលើផ្ទាំងថ្មទាំងពីរនោះសរសេរចោះនៅឈ្មោះកុលសម្ព័ន្ធទាំង12កុលសម្ព័ន្ធ6សរសេរនៅលើស្មាឆ្វេងហើយកុលសម្ព័ន្ធ6ផ្សេងទៀតសរសេរនៅលើស្មាខាងស្ដាំសង្ឃលីពួកកូនចៅអ៊ីស្រាអែលនៅលើស្មារបស់លោកសម្ដេចសង្ឃដ៏ខ្ពស់បំផុតរបស់យើងគឺព្រះយេស៊ូវទ្រង់លីយើងនៅលើស្មារបស់ទ្រង់ដើម្បីកុំឲ្យយើងវង្វេងបាត់បង់ចេញពីព្រះអង្គទៀតគឺព្រះអង្គទ្រង់មានជាម100ដូច្នេះទ្រង់ត្រូវតែរកឲ្យគ្រប់100ឡើងវិញរូបភាពនេះគឺសម្ដែងអំពីអង្គព្រះយេស៊ូវគ្រីស្ទដែលកំពុងតែស្វែងរកមនុស្សគ្រប់គ្នាដែលវង្វេងចេញពីព្រះអង្គឲ្យមកធ្វើជាកម្មសិទ្ធិរបស់ទ្រង់វិញនៅពេលនេះយើងពិចារណាអំពីពាក្យប្រៀបប្រដូចស្ដីពីកៈដែលជ្រុះបាត់ពាក្យប្រៀបប្រដូចនេះជាសេចក្តីប្រៀបប្រដូចទី2នៅក្នុងព្រះគម្ពីរលូកាជំពូក15ខ8ដល់ខ10ឬមានស្ត្រីឯណាដែលមានប្រាក់10ដួងបើបាត់មួយតើមិនអត់ចង្គៀងហើយបោសផ្ទះរកអស់ពីចិត្តទាល់តែបានឃើញទេឬអីកាលរកឃើញនោះក៏ហៅពួកសំឡាញ់និងអ្នកជិតខាងមកប្រាប់ថាសូមអសប្បាយជាមួយនឹងខ្ញុំចុះបាត់ប្រាក់ខ្ញុំដែលបាត់នោះរកឃើញវិញហើយដូច្នេះខ្ញុំប្រាប់អ្នករាល់គ្នាថាក៏មានសក្តីអំណរនៅមុខពួកទេវតានៃព្រះយ៉ាងនោះដែរដោយសារមនុស្សបាបតែមួយនាក់ដែលប្រែចិត្តវិញស្ត្រីរូបនេះមានប្រាក់កាក់10ដួងឯប្រាក់កាក់10ដួងនោះទៀតសោតគឺជាប្រាក់ដែលដោតជាត្រណោតគេឲ្យនាងនៅពេលដែលនាងរៀបការបើនាងបាត់ប្រាក់មួយដួងនៅក្នុងត្រណោតទាំងមូលប្រៀបឧបមាដូចជាយើងរៀបការប្តីប្រពន្ធដែលធ្វើឲ្យជ្រុះបាត់ចិញ្ចៀនដែលបំពាក់នៅថ្ងៃរៀបការយ៉ាងដូចនេះដែរមេរៀននេះគឺសំដែងអំពីព្រះវិញ្ញាណបរិសុទ្ធដែលកំពុងតែបំពេញព្រះវិញ្ញាណរបស់ទ្រង់ដល់យើងទាំងអស់គ្នាដើម្បីឲ្យយើងទាំងអស់គ្នាដឹងជាពិតប្រាកដថាយើងជាកម្មសិទ្ធិរបស់ប្តីថ្មោងថ្មីគឺជាអង្គព្រះគ្រីស្ទពេលដែលយើងទទួលរៀបការជាមួយនឹងទ្រង់កាក់នីមួយៗត្រូវនៅតាមកន្លែងក្នុងត្រណោតរបស់វាសេចក្តីនេះគឺសំដែងថាគ្រប់គ្នាមានតម្លៃដាច់ដោយឡែកពីគ្នានៅចំពោះព្រះជាម្ចាស់ពេលនេះយើងពិចារណាអំពីពាក្យប្រៀបប្រដូចស្ដីពីកូនវង្វេងពីររូបបណ្ឌិតលូកាគឺជាគ្រូពេទ្យផងជាអ្នកវិទ្យាសាស្ត្រនិងជាសិល្បករផងលោកកត់ត្រាពាក្យប្រៀបប្រដូចដែលដំណឹងល្អដល់ទីទៀតមិនបានកត់ត្រាទុកឡើយ
ព្រះគម្ពីរលូកាជំពូក15ខ11រួចទ្រង់ក៏មានបន្ទូលថាមានបរិសម្នាក់មានកូនប្រុស2ព្រះយេស៊ូវកំពុងតែនាំយើងឲ្យស្គាល់អំពីជីវប្រវត្តិរបស់គ្រួសារនៃបរិសម្នាក់ដែលគាត់មានកូនប្រុស2នាក់យើងឃើញមានផ្ទះមួយដែលរស់នៅដោយសុខដុមរមនាឯផ្ទះនោះទៀតសោតគឺជាលំនៅឋាននៃព្រះវរបិតាដែលគង់នៅស្ថានសួគ៌ទីលំនៅដែលព្រះវរបិតាគង់នៅគឺជាកន្លែងដែលមានផាសុកភាពសេចក្តីរីករាយនិងសេចក្តីស្រឡាញ់ដល់សែមនុស្សរមនៅក្នុងលំនៅឋាននោះមានបរិសម្នាក់ឯបរិសម្នាក់នេះគឺជាព្រះដ៏ជាព្រះវរបិតានៃយើងព្រះដ៏ជាព្រះវរបិតានៃយើងមានកូន2រូបប៉ុន្តែតាមពិតទៅទ្រង់មានកូនច្រើនជាង2រូបដែលឃើញមាននិយាយនៅក្នុងបទគម្ពីរនេះកូន2រូបគ្រាន់តែជានិមិត្តរូបនៃកូនជាច្រើនតែប៉ុណ្ណោះឯងកូនបងមានឈ្មោះថាជាកូនច្បងហើយកូនប្អូនមានឈ្មោះថាកូនពៅយើងអាចមើលឃើញរូបភាពផ្ទះដ៏សុខដុមរមនាដែលនៅក្នុងផ្ទះនោះមានឪពុកម្ដាយហើយនិងកូន2រូបឥឡូវសូមឲ្យយើងសង្កេតមើលឲ្យបានល្អិតល្អន់ថាតើព្រះជាម្ចាស់ចង់ឲ្យយើងឃើញរូបភាពនៅក្នុងផ្ទះនេះយ៉ាងដូចម្ដេចខ្លះទៀតពេលនេះគឺមានភាពមិនប្រក្រតីកើតឡើងហើយនៅក្នុងព្រះគម្ពីរលូកាជំពូក15ខ12និងខ13កូនពៅនិយាយទៅឪពុកថាសូមលោកឪពុកប្រគល់ចំណែកមរតកដែលត្រូវចែកដល់ខ្ញុំនោះមកគាត់ក៏ចែកទ្រព្យនោះដល់កូនក្រោយបន្តិចមកកូនពៅប្រមូលទាំងអស់ចេញទៅឯស្រុកឆ្ងាយហើយក៏បង្ហិនទ្រព្យទៅដោយលបែងដ៏ហួសខ្នាតដំបូងឡើយយើងឃើញមានលំនៅឋានមួយដែលជាទីសុខដុមរមនាដែលមនុស្សគ្រប់គ្នាប្រាថ្នាចង់បាននៅក្នុងផ្ទះនោះមានសេចក្តីស្រឡាញ់មានសេចក្តីរីករាយមានការស្គាល់ចិត្តស្គាល់ថ្លើមគ្នានិងមានផាសុកភាពគ្រប់បែបយ៉ាងផ្ទុយទៅវិញកូនពៅមិនចង់រស់នៅក្នុងផ្ទះនោះទៀតទេគាត់គិតថាខ្ញុំស្អប់ការព្រៀនប្រដៅដែលឪពុកខ្ញុំតែងតែដាស់តឿនខ្ញុំរាល់តែថ្ងៃណាឥឡូវនេះខ្ញុំដោះស្លាប់ហើយឯពិភពលោកខាងក្រៅទៀតសោតហាក់ដូចជាសប្បាយជាងរបស់ខ្ញុំឆ្ងាយណាស់រឿងនេះគឺយើងមិនដឹងថារឿងពិតប្រាកដឬក៏យ៉ាងម៉េចទេក៏ប៉ុន្តែចំពោះមនុស្សលោកគឺទាំងគេទាំងខ្ញុំមើលទៅគឺដូចជានៅខាងក្រៅផ្ទះសំបែងក្រៅពីលំនៅឋានរបស់យើងហាក់ដូចជាប្រសើរជាងសប្បាយជាងផ្ទះរបស់យើងកូនពៅក៏យល់យ៉ាងដូច្នោះទើបគាត់សម្រេចចិត្តថាបើប្រសិនណាជាខ្ញុំអាចធ្វើដំណើរផ្សងព្រេងចេញទៅឲ្យឆ្ងាយពីផ្ទះមិនដឹងជាសប្បាយយ៉ាងណាទេកូនពៅម្នាក់នេះមិនចូលចិត្តនៅផ្ទះទេគាត់ក៏សម្រេចចិត្តចាកចេញពីឪពុកទៅរស់នៅតាមដែលគំនិតរបស់គាត់គិតឃើញឪពុកអត់ថាអីទេក៏ចែកទ្រព្យសម្បត្តិឲ្យទៅដល់កូននោះឥឡូវនេះកូនពៅបានលុយពេញហបៅហើយឯលុយនោះទៀតសោតកូនពៅម្នាក់នេះមិនដែលរកបានមួយកាក់មួយសេនសន្សំទុកទេលុយមួយកាក់មួយសេនទាំងអស់នេះគឺជាគេដែលឪពុកចែកមកដល់ខ្លួនកូនពៅគ្មានសមត្ថភាពទៅរកលុយកាក់ដោយខ្លួនឯងទេក៏មិនអាចរកលុយដោយសារចំណេះរបស់ខ្លួនដែរកូនពៅទទួលលុយបានពេញហបៅដោយសារឪពុកចិត្តល្អមួយរូបបានចែកមកឲ្យខ្លួនលុះមានលុយពេញហបៅហើយកូនពៅក៏ធ្វើដំណើរយ៉ាងខែងរែងទៅឯស្រុកឆ្ងាយឥឡូវនេះយើងសង្កេតឃើញថាហេតុការណ៍របស់កូនពៅចាប់ផ្ដើមផ្លាស់ប្រែហើយកូនពៅបានធ្វើដំណើរទៅដល់ពិភពលោកមួយដែលមនុស្សលោកហៅថាមានលុយមានអ្វីៗទាំងអស់កូនពៅចូលទៅអង្គុយលេងនៅក្នុងរាងកសាលពិសាកាហ្វេពិសាស្រាមានស្រីស្អាតជាច្រើនមកបម្រើកាលណាមានលុយក៏អាចរកមិត្តភក្តិដែលត្រូវការលុយបានច្រើនរូបដែរអស់មួយរដូវអំពើបាបកូនពៅរស់នៅក្នុងស្រុកមួយយ៉ាងឆ្ងាយពីផ្ទះរបស់ខ្លួនឥឡូវនេះយើងឃើញថាកូនពៅឈានដល់ទីបញ្ចប់នៃសេចក្តីរីករាយរបស់ខ្លួនហើយសេចក្តីត្រេកត្រអាលភ្លើងចំបើងបានរលត់ផុតទៅយ៉ាងឆាប់រហ័សម្ដងនេះគាត់លូកហាប៉ៅដើម្បីរកអ្វីមកចំអែកក្រពះក៏ប៉ុន្តែនៅក្នុងហាប៉ៅអត់មានលុយដែលនៅសល់ទៀតទេសូម្បីតែមួយកាក់ពុះជា4ក៏គ្មានផងព្រះគម្ពីរលូកាជំពូក15ខ14កាលបានចាយអស់រលីងហើយនោះកើតមានអំណត់ជាខ្លាំងនៅស្រុកនោះវាក៏មានសេចក្តីតល់ក្រសូមឲ្យយើងបានពិចារណាបន្តិចពីដំណើររឿងកូនពៅនេះកូនពៅរូបនេះមិនមែនគ្រាន់តែអស់លុយទេហើយស្រុកដែលគាត់ស្នាក់នៅដែលធ្លាប់តែសម្បូរសប្បាយនោះឥឡូវក៏ឈានដល់គ្រាអស់រលីងដែរស្រុកនោះលែងមានម្ហូបអាហារពីព្រោះរាំងស្ងួតខ្លាំងពេកកូនពៅអត់ចង់ត្រឡប់ទៅផ្ទះវិញទេពីព្រោះគាត់គិតថាគាត់ត្រូវដោះស្រាយដោយខ្លួនឯងគឺមិនត្រឡប់ទៅផ្ទះនាំឲ្យខ្មាស់គេកូនពៅក៏ទៅនិយាយជាមួយនឹងមិត្តសម្លាញ់របស់ខ្លួនម្នាក់ដែលធ្លាប់ចាយវាយលុយកាលដែលគាត់នៅមានដល់ហើយកូនពៅនិយាយថាណែពួកម៉ាតើឯងនឹកចាំពីថ្ងៃមុនដែលទៅជប់លៀងជាមួយអញដែរឬក៏អត់ថ្ងៃនោះអញបានទិញស្រាឯងផឹកព្រមទាំងចេញលុយរកមីនំមីនាងឯងថែមទៀតផងឥឡូវនេះគ្នាដណ្ដាបខ្លាំងណាស់វិញសូមឯងជួយឲ្យគ្នាធ្វើការនៅក្នុងក្រុមហ៊ុនឯងផង
ពួកម៉ែរបស់កូនពៅនិយាយថាអូឥឡូវអស់លុយហើយឯងបើអញ្ចឹងមែនលេខាគ្នានឹងបញ្ជាក់ប្រាប់ឯងថាតើច្រកណាមួយជាផ្លូវដែលឯងត្រូវចេញទៅវិញកូនពៅក៏ចេញពីបន្ទប់របស់ពួកម៉ាក់ហើយចេះតែត្រាច់ចររកកន្លែងធ្វើការពីមួយទៅមួយទីបំផុតគាត់បានទៅដល់ជាយក្រុងឯណោះក៏ជួបជាមួយនឹងបរិសម្នាក់រកស៊ីចិញ្ចឹមជ្រូកកូនពៅក៏ចូលទៅជួបជាមួយនឹងម្ចាស់កសិដ្ឋានចិញ្ចឹមជ្រូកក៏និយាយថាពូខ្ញុំសុំធ្វើការនៅកន្លែងពូផងម្ចាស់ជ្រូកនិយាយថាក្មួយហើយពូមិនអាចបង់ប្រាក់ឈ្នួលឲ្យក្មួយបានទេពីព្រោះឥឡូវនេះយើងកំពុងដណ្ដើមខ្លាំងណាស់ដែរប៉ុន្តែបើសិនជាក្មួយអាចដណ្ដើមពីជ្រូកបានសូមបរិភោគបាយជ្រូកទៅឥឡូវនេះកូនពៅដណ្ដើមដល់បាតហើយនៅពេលដែលព្រះយេស៊ូវមានបន្ទូលថាវាមានចិត្តចង់ចំអែតពោះដោយសម្បកដែលជ្រូកស៊ីណាស់តែគ្មាននរណាឲ្យវាសោះព្រះអង្គចង់មានបន្ទូលដល់សាសន៍អ៊ីស្រាអែលថាបើមនុស្សបរិភោគសាច់ជ្រូកនោះវាទទួលការថោកទាបល្មមទៅហើយកូនពៅមួយរូបនេះมันគ្រាន់តែมันបរិភោគសាច់ជ្រូកទេប៉ុន្តែដណ្ដើមបាយជ្រូកស៊ីទៅទៀតផងហេតុការណ៍នេះមើលទៅគួរឲ្យព្រឺខ្លាចណាស់ស្ថានភាពខ្មៅងងឹតដែលកូនពៅកំពុងតែជួបប្រទះនេះគឺมันឃើញមានតម្លៃអ្វីបន្តិចបន្តួចសោះតើរឿងនេះជារឿងដែលមនុស្សមានបាបត្រូវការសេចក្តីសង្គ្រោះឬមួយក៏យ៉ាងណារឿងកូនពៅមិនមែនជារឿងដែលមនុស្សមានបាបត្រូវការសេចក្តីសង្គ្រោះទេកូនពៅមានលំនៅឋានស្អាតស្អំដែលឪពុកស្រឡាញ់ថ្នាក់ថ្នមព្រមទាំងមិនចង់ឲ្យមានការលំបាកអ្វីទេប៉ុន្តែនៅពេលដែលកូនពៅសម្រេចចិត្តដើរចាយវាយលុយកាក់របស់ខ្លួនយ៉ាងខ្ជះខ្ជាយនៅស្រុកឆ្ងាយកូនពៅនៅតែមានឋានៈជាកូនរបស់ឪពុកនោះដដែលសុភាសិតមួយបាននិយាយថាកាត់ទឹកមិនដាច់កាត់សាច់មិនបានបើយើងមើលពីចម្ងាយទៅកាន់ហ្វូងជ្រូកនោះយើងឃើញថាមនុស្សដែលស៊ីបាយជ្រូកនៅតែជាមនុស្សដដែលកូនពៅដែលស៊ីបាយជ្រូកនៅតែជាមនុស្សដូច្នេះយើងមិនអាចនិយាយថាកូនពៅជាសត្វជ្រូកនោះទេតើរឿងនេះមិនមែនជាដំណឹងល្អទេឬអីបាទដំណើររឿងនេះគឺជាដំណឹងល្អសុទ្ធសាធបើនិយាយថាមិនមែនជាដំណឹងល្អគឺមិនត្រឹមត្រូវជាដាច់ខាតសូមឲ្យយើងបានគិតឲ្យបានច្បាស់លាស់ថាពាក្យប្រៀបប្រដូចនេះមិនមែនរៀបរាប់ឡើងដើម្បីបញ្ជាក់ថាអ្នកមិនជឿត្រូវចូលមកទទួលជឿព្រះដោយវិធីណានោះទេពាក្យប្រៀបប្រដូចនេះគឺលាតត្រដាងអំពីទឹកចិត្តរបស់ព្រះវរបិតាដែលទ្រង់មិនមែនមានព្រះទ័យគ្រាន់តែចង់សង្គ្រោះដល់មនុស្សមានបាបតែប៉ុណ្ណោះទេគឺព្រះអង្គមានព្រះទ័យចង់ទទួលកូនទ្រង់ដែលធ្វើបាបឲ្យត្រឡប់មករកព្រះអង្គវិញផងដែរព្រះគម្ពីរលូកាជំពូក15ខ15និងខ16រួចទៅបំរើអ្នកស្រុកនោះម្នាក់ហើយគេប្រើឲ្យទៅឯវាលខ្វៀលហ្វូងជ្រូកវាមានចិត្តចង់ចំអែតពោះដោយសម្បកដែលជ្រូកស៊ីណាស់តែគ្មានអ្នកណាឲ្យសោះនៅក្នុងអត្ថបទដែលយើងទើបនឹងសិក្សាកន្លងទៅលោកអ្នកប្រហែលជាយល់ថាកម្មវិធីយើងនិយាយបំភ្លឺពីព្រោះគិតថាកូនពៅរកមិត្តភក្តិណាមួយចិត្តស្និទ្ធមិនបានយើងនិយាយមិនពន្លឺទេពីព្រោះព្រះអង្គម្ចាស់មានបន្ទូលយ៉ាងច្បាស់ថាតែគ្មានអ្នកណាឲ្យសោះសប្តាហ៍នេះគ្រីបរិស័ទដែលធ្លាប់នៅសុកសុកក្នុងព្រះវិហារបែរជាមានគំនិតថាមនុស្សនៅខាងក្រៅព្រះវិហារប្រហែលជាគេចិត្តល្អជាងអ្នកដែលនៅក្នុងព្រះវិហារវិញទៅដឹងកូនពៅគិតបែបនោះឯងទើបគាត់គិតថាមនុស្សនៅក្រៅផ្ទះរបស់គាត់សុទ្ធតែជាមនុស្សល្អនៅទីនេះកូនពៅបានបញ្ជាក់ច្បាស់ហើយថាមនុស្សនៅខាងក្រៅផ្ទះឪពុករបស់គាត់គ្មាននរណាម្នាក់ចង់ឲ្យគាត់ស៊ីទេអស់លោកអ្នកបងប្អូនហើយយើងឈានមកដល់រូបភាពមួយដែលមានពណ៌ខ្មៅងងឹតក្រៃលែងព្រះអង្គម្ចាស់បានបង្ហាញរូបភាពដ៏ខ្មៅងងឹតនេះឲ្យយើងឃើញថាកូនពៅកំពុងធ្លាក់ខ្លួនទៅក្នុងអំពើបាបយ៉ាងធ្ងន់នៅក្នុងទ្រុងជ្រូកគ្មាននរណាមានចិត្តអាណិតអាសូរសោះប៉ុន្តែកំពុងតែកូនពៅរកក្តីអាណិតអាសូរមិនបាននៅឯទ្រុងជ្រូកសេចក្តីអាណិតអាសូររបស់ឪពុកក៏ឈានទៅមិនដល់គាត់ដែរក្មេងប្រុសម្នាក់នេះចាក់ចែងពីផ្ទះសំបានរបស់ខ្លួនទាំងមានចិត្តប្រហើនមើលងាយដល់សេចក្តីសុខសាន្តនៃផ្ទះឪពុករបស់ខ្លួនក៏ប៉ុន្តែទោះបីជាយ៉ាងនោះក៏ដោយក៏ព្រះអម្ចាស់យេស៊ូវនៃយើងកំពុងផាត់ពណ៌យ៉ាងត្រចះត្រចង់នៅលើខ្សែជីវិតរបស់កូនពៅរូបនេះហើយព្រះគម្ពីរលូកាជំពូក15ខ17កាលវាភ្ញាក់ដឹងខ្លួននោះក៏គិតថាឪពុកអញមានជើងឈ្នួលប៉ុន្មានសុទ្ធតែមានអាហារបរិបូរគ្រប់គ្នាតែនៅទីនេះអញចិត្តដាច់ពោះស្លាប់ហើយឥឡូវកូនពៅភ្ញាក់ខ្លួនហើយអំពើបាបបង្កឲ្យយើងធ្វើការអាក្រក់សម្រាប់ខ្លួនឯងណាស់អំពើបាបនាំឲ្យយើងមើលឃើញទិដ្ឋភាពផ្សេងផ្សេងនៅក្នុងពិភពលោកមិនប្រក្រតីអំពើបាបនាំឲ្យយើងឃើញផ្លូវខុសថាជាផ្លូវត្រូវមិនតែប៉ុណ្ណោះអំពើបាបនាំឲ្យយើងមើលឃើញអំពើអាក្រក់ដែលមាននៅក្នុងលោកនេះថាជាមាសក្រាលផ្លូវដើម្បីឲ្យយើងបានដើរយ៉ាងអស់សប្បាយអំពើបាបបាននាំកូនពៅទៅដល់ទីអស់សង្ឃឹមជាទីបំផុត
ទីបំផុតកូនពៅងាកមកផ្ទះឪពុករួចហើយគិតក្នុងចិត្តថាខ្ញុំគិតថាខ្ញុំនៅតែជាកូនពុករបស់ខ្ញុំដដែល្វីត្បិតឥឡូវនេះខ្ញុំកំពុងធ្លាក់ខ្លួនមកដេកក្នុងទ្រុងជ្រូកក៏ដោយនៅផ្ទះឪពុកខ្ញុំមានបាវបម្រើជាច្រើនហើយបាវទាំងអស់នោះគឺមិនដែលមានអ្នកណាដេកអត់បាយទេឈ្នួលទាំងនោះគ្រាន់តែជាឈ្នួលឯខ្ញុំវិញគឺជាកូនរបស់ឪពុកខ្ញុំផ្ទាល់នៅគ្រាដែលកូនពៅបានយល់ដឹងអំពីដំណើរនេះហើយគាត់ក៏ធ្វើដំណើរត្រឡប់ទៅផ្ទះឪពុករបស់គាត់វិញព្រះគម្ពីរលូកាជំពូក15ខ18និងខ19អញនឹងក្រោកឡើងទៅនិយាយនឹងគាត់ថាលោកឪពុកខ្ញុំបានធ្វើបាបនឹងព្រះហើយនឹងលោកឪពុកមែនខ្ញុំនេះមិនគួរឲ្យគេហៅជាកូនលោកឪពុកទៀតទេសូមទទួលខ្ញុំទុកដូចជាជើងឈ្នួលលោកឪពុកវិញចុះឥឡូវនេះយើងឈានចូលដល់រូបភាពដ៏ត្រចះត្រចង់ជាទីបំផុតលំនៅឋានរបស់ព្រះវរបិតាជាលំនៅឋានដ៏សុខសាន្តព្រះយេស៊ូវបញ្ជាក់ពីលំនៅឋានរបស់ព្រះវរបិតាថានៅក្នុងដំណាក់នៃព្រះវរបិតាខ្ញុំមានទីលំនៅជាច្រើននៅក្នុងព្រះគម្ពីរយ៉ូហានជំពូក14ខ2លំនៅនេះហើយដែលជាលំនៅកូនពៅត្រូវធ្វើដំណើរត្រឡប់មកវិញសូមឲ្យយើងបានពិចារណាបន្តិចពីដំណើរនេះនៅពេលដែលកូនក្មេងនេះត្រឡប់មកផ្ទះវិញតើឪពុកធ្វើយ៉ាងដូចម្តេចតើឪពុកស្ទុះទៅយករំពាត់មួយបាច់ធំហើយចាំកូននិយាយថាឥឡូវអាកូនពៅវាត្រឡប់មកវិញហើយរងចាំតើវាមកដល់វត្តវាឯណាណីតែម្ដងរួចហើយខ្ញុំនឹងច្នៃវាឲ្យទៅជាកូនដ៏ល្អម្ដងទៀតតើបទគម្ពីរបានចែងយ៉ាងដូចនេះមែនទេគឺមិនមែនអញ្ចឹងទេផ្ទុយទៅវិញយើងសង្កេតឃើញថាឪពុករបស់ក្មេងនោះមិនបានធ្វើបាបកូនគាត់ទេតើឪពុកនោះធ្វើយ៉ាងដូចម្តេចយើងសូមអាននៅបទគម្ពីរបានច្បាស់ដើម្បីឲ្យយើងទាំងអស់គ្នាបានជ្រាបអំពីទឹកចិត្តនៃឪពុកចំពោះកូនពៅព្រះគម្ពីរលូកាជំពូក15ខ20នោះវាក៏ក្រោកឡើងដើរទៅលោកឪពុកឃើញពីចម្ងាយហើយក៏មានចិត្តអាណិតមេត្តាហើយរត់ទៅអោបថើបវាបងប្អូនហើយកូនពៅមានរូបអាក្រក់ខ្លិនក៏អាសោចប៉ុន្តែទោះបីជាយ៉ាងនោះក៏ដោយឪពុករត់ពីចម្ងាយហើយមានចិត្តអាណិតអាសូរគឺគាត់រត់ទៅអោបកូនហើយថើបកូនទៀតផងព្រះគម្ពីរលូកាជំពូក15ខ21ទើបវានិយាយថាលោកឪពុកខ្ញុំបានធ្វើបាបនឹងព្រះហើយនឹងលោកឪពុកខ្ញុំមិនគួរឲ្យគេហៅជាកូនរបស់លោកឪពុកទៀតទេឥឡូវដល់ពេលដែលកូនពៅអាចនិយាយពាក្យដែលខ្លួនទន្ទឹងពេលធ្វើដំណើរត្រឡប់មកជួបឪពុកវិញនៅពេលដែលធ្វើដំណើរត្រឡប់មកជួបឪពុកវិញតាមផ្លូវកូនពៅរៀនរៀបពាក្យយ៉ាងល្អរួចទន្ទឹងឲ្យចាំមាត់ថាពេលខ្ញុំទៅផ្ទះវិញខ្ញុំនឹងនិយាយទៅកាន់ឪពុកខ្ញុំថាពុកអើយខ្ញុំបានធ្វើបាបទាស់នឹងពុកផងទាស់នឹងព្រះផងដូច្នេះសូមពុកគ្រាន់តែរាប់ខ្ញុំនេះថាជាកូនឈ្នួលមួយទៅបានហើយក្មេងនោះចាប់ផ្ដើមនិយាយប៉ុន្តែมันបាននិយាយដោយខ្លួនបានទន្ទឹងចាំទេកំពុងដែលវានិយាយខ្ញុំមិនគួរឲ្យគេហៅថាជាកូនរបស់លោកឪពុកទៀតទេឪពុកក៏បាននិយាយកាត់ទៅកូនវិញដោយតែបានចែងនៅក្នុងព្រះគម្ពីរលូកាជំពូក15ខ22ដល់ខ24តែឪពុកប្រាប់ទៅពួកបាវគាត់ថាចូលយកអាវល្អបំផុតចេញមកបំពាក់ឲ្យវាហើយយកចិញ្ចៀននិងស្បែកជើងមកឲ្យផងរួចយកកូនគោដែលបំពាន់មកសម្លាប់ចោះយើងនឹងបរិភោគឲ្យសប្បាយចិត្តត្បិតកូនអញនេះបានស្លាប់ឥឡូវរស់ឡើងវិញក៏បាត់ទៅហើយបានឃើញមកវិញនោះគេក៏បរិភោគសប្បាយទាំងអស់គ្នាទៅនៅក្នុងអត្ថបទនេះពេលដែលយើងអានគួរតែយកមេរៀនពីរយ៉ាងមកអនុវត្តនៅក្នុងខ្លួនរបស់យើងទី1គឺកាលណាយើងចង់ត្រឡប់មកជួបជាមួយនឹងឪពុកដែលជាប្រពន្ធបិតាយើងវិញយើងត្រូវលន់តួអំពើបាបរបស់យើងព្រះគម្ពីរបានចែងថាបើយើងលន់តួបាបវិញនោះទ្រង់មានព្រះហឫទ័យស្មោះត្រង់ហើយសច្ចរិតប្រយោជន៍នឹងអត់ទោសបាបឲ្យយើងហើយនឹងសម្អាតយើងពីគ្រប់អំពើទុច្ចរិតទាំងអស់ផងនៅក្នុងព្រះគម្ពីរយ៉ូហានខ្សែទី1ជំពូក1ខ9នេះគឺជាមធ្យោបាយតែមួយគត់ដែលយើងជាកូនរបស់ព្រះដែលធ្លាក់ខ្លួនធ្វើបាបអាចត្រឡប់មកជួបព្រះវិញបានគឺដោយសារការលន់តួឯមេរៀនទី2វិញគឺយើងឃើញថានៅពេលដែលកូនពៅត្រឡប់មកវិញឪពុកបង្គាប់ដល់បាវថាជួយយកអាវដល់ល្អបំផុតមកបំពាក់ឲ្យវាហើយចិញ្ចៀននិងស្បែកជើងឲ្យវាផងអាវល្អបំផុតគឺជាអាវសុចរិតដែលព្រះយេស៊ូវបានបំពាក់មកលើយើងទាំងអស់គ្នាពេលដែលទ្រង់សគត់នៅលើឈើឆ្កាងឥឡូវនេះកូនពៅបានត្រឡប់មកផ្ទះវិញបានទទួលការអត់ទោសផងបានទទួលការរាប់ជាសុចរិតរាប់អានត្រឹមត្រូវវិញពីសំណាក់ឪពុករបស់ខ្លួនផងដែរកូនរបស់ព្រះនៅតែជាកូនរបស់ព្រះអ្វីត្បិតម្ដងមកកាលកូនរបស់ព្រះធ្លាក់ខ្លួនទៅដូចជាកូនពៅវង្វេងក៏ដោយកូនពៅត្រូវដឹងខ្លួនថាខ្លួនមានបាបលន់តួរួចហើយត្រឡប់ទៅរស់នៅជាមួយនឹងឪពុកវិញនៅក្នុងព្រះគម្ពីរលូកាជំពូក15ខ25ដល់ខ28
ឯកូនច្បងនៅឯចំការកាលត្រឡប់មកជិតដល់ផ្ទះនោះក៏ឮសូរភ្លេងនឹងរបាំគាត់ហៅពួកបាវម្នាក់មកសួរថាគេធ្វើអ្វីនឹងបាវនោះជម្រាបថាប្អូនលោកត្រឡប់មកវិញហើយលោកឪពុកបានសម្លាប់កូនគោដែលបំពន់ដោយព្រោះបានកូនមកវិញដោយសកសានដូច្នេះគាត់ក៏ខឹងមិនព្រមចូលទៅសោះបានជាឪពុកចេញមកអង្វរដល់គាត់តើកូនច្បងមានប្រតិកម្មយ៉ាងម៉េចកូនច្បងខឹងសម្បាជាមួយនឹងឪពុកយ៉ាងខ្លាំងកូនច្បងនិយាយថាអាពៅធ្វើខុសប្រពន្ធនឹងហើយពុកនៅតែស្រឡាញ់វារហូតដល់ធ្វើពិធីជប់លៀងទទួលដំណើរត្រឡប់មកវិញថែមទៀតផងនៅក្នុងព្រះគម្ពីរលូកាជំពូក15ខ29ដល់ខ32តែគាត់ឆ្លើយថាមើលខ្ញុំបានបំរើលោកឪពុកប្រមាណឆ្នាំនេះមកហើយមិនដែលធ្វើខុសអ្វីនឹងបង្គាប់សោះតែលោកឪពុកមិនដែលឲ្យកូនពពែសូម្បីតែមួយឲ្យខ្ញុំបានអសប្បាយជាមួយនឹងពួកមិត្តសម្លាញ់ខ្ញុំឡើយឯកូនលោកឪពុកដែលវាបង្ហិនបំផ្លាញសម្បត្តិលោកឪពុកអស់ដោយនៅស្រីអ្នកលេងនេះកាលបានមកដល់នោះលោកឪពុកសម្លាប់កូនគោដែលបំពន់ឲ្យវាភ្លាមឪពុកក៏តបថាកូនអើយឯងបាននៅជាមួយនឹងអញជាដរាបឯរបស់អញទាំងប៉ុន្មានក៏ជារបស់ឯងដែរគួរឲ្យយើងស៊ីលៀងដែលអសប្បាយទៅពីព្រោះប្អូនឯងនេះបានស្លាប់ឥឡូវរស់ឡើងវិញក៏បាត់បង់តែបានឃើញមកវិញហើយបើតាមការសិក្សាបានល្អល្អន់យើងឃើញថាកូនច្បងនៅតែចិញ្ចឹមចិត្តខឹងសម្បាជាមួយនឹងឪពុកត្បិតឪពុកទទួលយកកូនពៅដែលវង្វេងនោះឲ្យត្រឡប់មកនៅក្នុងលំនៅឋានវិញថ្មីត្បិតកូនច្បងដាច់ទំនាក់ទំនងចេញពីឪពុកក៏ប៉ុន្តែឪពុកនៅតែបើកទ្វារចំហសម្រាប់ទទួលកូនច្បងនោះឲ្យត្រឡប់មកវិញដែរអស់លោកអ្នកបងប្អូនហើយព្រះយេស៊ូវជាអង្គសង្គ្រោះមានលោកគ្រូម្នាក់ដែលគាត់អធិប្បាយថាពុកដែលមានកូនពីរនោះនៅសល់កូនមួយទៀតគឺកូនទី3កូនទី3គឺជាអង្គដែលកំពុងតែបរិយាយរឿងកូនពៅនេះតែម្ដងព្រះយេស៊ូវគ្រីស្ទគឺជាបុត្រស្នងរាជមកពីព្រះវរបិតាទ្រង់ជាកូនដែលគ្មានបាបសោះទ្រង់យាងចេញពីលំនៅឋានរបស់ព្រះអង្គដើម្បីមកសុគតជំនួសមនុស្សមានបាបទ្រង់ជាព្រះដែលមានបន្ទូលថាប៉ុន្តែអស់អ្នកណាដែលទទួលទ្រង់គឺអស់អ្នកដែលជឿដល់ព្រះនាមទ្រង់នោះទ្រង់បានប្រទានអំណាចឲ្យបានត្រឡប់ជាកូនព្រះនៅក្នុងព្រះគម្ពីរយ៉ូហានជំពូក1ខ12បើលោកអ្នកជាកូនព្រះប៉ុន្តែភ្ញាក់ខ្លួនថាបានដើរឆ្ងាយពីព្រះសូមត្រឡប់ទៅកាន់ផ្ទះឪពុកយើងវិញបើលោកអ្នកជាកូនច្បងដែលស្អប់ដល់ប្អូនមានចិត្តច្រណែននិន្ទាសូមត្រឡប់ទៅឯផ្ទះឪពុកយើងវិញបើលោកអ្នកយល់ថាលោកអ្នកជាអ្នកមានបាបមិនដែលទទួលព្រះយេស៊ូវជាព្រះសង្គ្រោះទេលោកអ្នកមិនមែនជាកូនរបស់ព្រះវរបិតាឡើយប៉ុន្តែលោកអ្នកមានសិទ្ធអាចត្រឡប់មកវិញទាំងទុកចិត្តដល់ព្រះយេស៊ូវដែលទ្រង់សគត់ជំនួសលោកអ្នកបើលោកអ្នកព្រមទទួលព្រះយេស៊ូវជាព្រះអង្គសង្គ្រោះនោះលោកអ្នកនឹងក្លាយត្រឡប់ទៅជាកូនរបស់ព្រះវរបិតាជាកូនដែលព្រះអង្គមិនដែលបោះបង់ចោលអស់លោកអ្នកឡើយគឺព្រះកំពុងតែរង់ចាំលោកអ្នកដោយលាព្រះហស្តចំហនៅពេលដែលលោកអ្នកមកដល់ព្រះអង្គអោបលោកអ្នកស្វាគមន៍លោកអ្នកដោយស្រឡាញ់និងថ្នាក់ថ្នមជាទីបំផុតព្រះរបស់យើងជាព្រះដែលស្រឡាញ់អស្ចារ្យបំផុតនៅពេលនេះយើងសូមស្លេះការសិក្សាកាន់ព្រះគម្ពីរលូកាត្រឹមតែប៉ុណ្ណេះសិនទម្រាំជួបគ្នាសាជាថ្មីម្ដងទៀតសូមព្រះជាម្ចាស់ប្រទានពរដល់ធម្មដំដល់អស់លោកអ្នកបងប្អូនគ្រប់គ្នាទីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True the Bible Network ចាប់ផ្សាយតាមរយៈវិទ្យុ Crusade FM 99.5 ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតាមពេលនិងម៉ោងដដែលបើសិនជាប្រិមិត្តចង់បានមេរៀនថ្ងៃនេះជាសំឡេងឬអត្ថបទមេរៀនសូមទាក់ទងមកយើងខ្ញុំតាមលេខ089 95 55 40និង069 95 55 40លោកអ្នកក៏អាចទាញយកតាមគេហទំព័រឬ mobile app familyfm.org សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះគម្ពីរសង្ឃឹមថាមេរៀននេះបានផ្ដល់នូវចំណេះដឹងក៏ដូចជាលើកទឹកចិត្តដល់ប្រិយមិត្តផងដែរហើយកុំភ្លេចចូលរួមខមមិននៅអ្វីដែលប្រិមិត្តបានរៀនអំពីមេរៀននេះក៏ដូចជា share និងថែកដល់មិត្តភ័ក្តិរបស់អ្នកដើម្បីឲ្យពួកគាត់បានរៀនបន្តផងដែរ
ហើយជាពិសេសនោះអ្នកខ្ញុំសង្ឃឹមថាប្រិមិត្តនឹងនៅតែបន្តតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះគម្ពីរនៅមេរៀនបន្តបន្ទាប់ទៀតផងដែរសូមអរគុណសូមព្រះប្រទានពរ